លោកអ្នកនាងជាទីមេត្រីគ្រួសារលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរហូតមកដល់ថ្ងៃទី9មីនានេះនៅតែបន្តរក្សាភាពស្ងប់ស្ងាត់ចំពោះការបែកធ្លាយសារឆ្លើយឆ្លងតាមទូរស័ព្ទរបស់ពួកគេពាក់ព័ន្ធទៅនឹងទំនាក់ទំនងជាមួយបុគ្គលមួយចំនួនប្រភពមួយឈ្មោះអង្គរបុរីបានផ្ញើសារឆ្លើយឆ្លងរបស់គ្រួសារលោកហ៊ុនសែននិងមន្ត្រីជាន់ខ្ពស់មួយចំនួនទៅកាន់អតីតប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីហើយត្រូវបានលោកសំរងស៊ីបន្តចែកចាយទៅឲ្យបណ្ដាញព័ត៌មានកាលពីថ្ងៃទី1ខែមីនាបាទសូមអញ្ជើញលោកអ្នកនាងទស្សនាសេចក្តីរាយការណ៍អំពីរឿងនេះរបស់លោកយាងសុជាមេត្តាគណៈលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទទួលស្គាល់សារសន្ទនាតាមទូរស័ព្ទដែលលោកអះអាងថាជារបស់លោកនិងលោកកឹមសុខាហើយថែមទាំងគម្រាមបញ្ចេញសារឆ្លើយឆ្លងរបស់មន្ត្រីបកប្រឆាំងទៀតនោះប៉ុន្តែលោកហ៊ុនសែនមិនទាន់មានប្រតិកម្មទេចំពោះការបែកធ្លាយសារឆ្លើយឆ្លងរបស់ក្រុមគ្រួសារលោកក្នុងសារសន្ទនាឯកជនច្រើនទំព័រដែលភាគច្រើនពាក់ព័ន្ធនឹងគ្រួសារត្រកូលហ៊ុននិងមន្ត្រីរដ្ឋាភិបាលដែលបែកធ្លាយនោះគេឃើញមានជាប់ឈ្មោះនិងលេខទូរស័ព្ទអ្នកស្រីប៊ុនរ៉ានីភរិយាលោកហ៊ុនសែនកូនកូនលោកហ៊ុនសែនរួមមានលោកហ៊ុនម៉ាណែតលោកហ៊ុនម៉ាណិតលោកហ៊ុនម៉ានីអ្នកស្រីហ៊ុនម៉ាណាអ្នកស្រីហ៊ុនម៉ាលីនិងកូនប្រុស3នាក់របស់លោកអបនាយករដ្ឋមន្ត្រីសុកអានព្រមទាំងមន្ត្រីជាន់ខ្ពស់មួយចំនួនទៀតអាស៊ីសេរីបានផ្ញើលិខិតទៅកូនកូនលោកនាយករដ្ឋមន្ត្រីនិងមន្ត្រីទាំងនោះដើម្បីសុំការឆ្លើយតបចំពោះបញ្ហានេះអាស៊ីសេរីចង់ដឹងថាតើសារទាំងនោះពិតជារបស់ពួកគាត់ឬយ៉ាងណាហើយថាតើមានចំណាត់ការយ៉ាងណាចំពោះការបញ្ចេញសារសន្ទនាសម្ងាត់ដែលរំលោភច្បាប់បែបនេះទោះជាយ៉ាងណាអាស៊ីសេរីមិនទាន់ឃើញមានការឆ្លើយតបពីគ្រួសារលោកហ៊ុនសែននិងមន្ត្រីជាន់ខ្ពស់ទាំងនោះទេបន្ទាប់ពីបានដាក់លិខិតចំនួន4ថ្ងៃមកក្នុងចំណោមសារទាំងអស់នោះគេឃើញមានសារឆ្លើយឆ្លងរបស់ជនជាតិប៉ាគីស្ថានឈ្មោះ Joseph Mathu ដែលគេដឹងថាជានាយកមជ្ឈមណ្ឌលសិក្សាអាស៊ានហើយដែលតែងនិយាយសរសើរការដឹកនាំរបស់លោកហ៊ុនសែនឬនិយាយការពារលោកហ៊ុនសែនពីការរិះគន់របស់សហគមន៍អន្តរជាតិជនជាតិប៉ាគីស្ថានរូបនេះបានសរសេរស្នើឲ្យលោកហ៊ុនម៉ាណែតជួយលោកក្នុងការទទួលបានសញ្ជាតិកម្ពុជាជាការតបស្នងលោក Joseph Mathu សន្យាថានឹងបម្រើលោកហ៊ុនម៉ាណែតនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអស់មួយជីវិតហើយនឹងជួយកិច្ចការលោកហ៊ុនម៉ាណែតនិងលោកហ៊ុនសែនក្នុងការរៀបចំយុទ្ធសាស្ត្រដើម្បីឈ្នះឆ្នោតការបោះឆ្នោតក្នុងឆ្នាំ2017និង2018ករណីជនបរទេសពឹងពាក់លោកហ៊ុនម៉ាណែតនេះអ្នកនាំពាក្យគណៈបព្វជិជនកម្ពុជាលោកសុកអេសានថ្លែងថាវាមិនមានអ្វីជារឿងខុសច្បាប់នោះទេលោកថាលុះណាតែលោកហ៊ុនម៉ាណែតបានធ្វើកិច្ចសន្យាឬទទួលយកលុយកាក់ពីគេលោកបន្តអះអាងថាការទទួលបានសញ្ជាតិខ្មែរនោះលោកហ៊ុនម៉ាណែតមិនមានកំហុសឬមានទំនាស់ផលប្រយោជន៍អ្វីឡើយតែពឹងពាក់គ្នានឹងវាមិនគិតថាភារកិច្ចឬមិនភារកិច្ចទេគឺស្រាវជ្រាវថាតើមានទីយោមានតំណែងតំណងអីកន្លែងសមត្ថកិច្ចដែលទៅអ្នកដែលអមរតេតងទៅឯដងហ៊ុនម៉ាណែតអញ្ចឹងគាត់អត់មានភារកិច្ចធ្វើរឿងហ្នឹងគាត់ទៅពឹងគេតទៅទៀតអាហ្នឹងបើសិនណាជាគាត់មានទីយោស្គាល់គេស្គាល់ឯងអញ្ចឹងណាអាហ្នឹងហើយឧទាហរណ៍ថាដូចថាខ្ញុំគឺគេពឹងនៅបន្តិចដែរក៏មិនដែរខ្ញុំមិនដែរធ្វើការងារអីរឿងគេពឹងទៅទស្សនកិច្ចខាងក្រៅហ្នឹងគេសួរវារឿងដំណងបែបបត់អីធ្វើវិនិយោគអីនៅក្នុងស្រុកយើងតើយើងស្គាល់ទីយោអីគេពឹងអញ្ចឹងទោះជាយ៉ាងណាអ្នកសិក្សាការអភិវឌ្ឍសង្គមបណ្ឌិតមាសនេះយល់ឃើញថាបញ្ហានេះអាចបង្កឲ្យមានទំនាស់ផលប្រយោជន៍លោកបានថែមថានៅពេលដែលរដ្ឋាភិបាលមិនយកចិត្តទុកដាក់ទប់ស្កាត់កុំឲ្យមានការបញ្ចេញសារសន្ទនាឯកជនវានឹងអាចក្លាយជាប្រពៃណីនៅក្នុងសង្គមលោកថាបញ្ហានេះនៅទីបំផុតវានឹងប៉ះពាល់ទៅលើរដ្ឋាភិបាលខ្លួនឯងសម័យសង្គមគេធ្វើឲ្យមនុស្សលែងទុកចិត្តគ្នាតាមរយៈការដាក់គេហៅដាក់ពេញសម្ងាត់ឲ្យតាមជាទៅវិញទៅមកប៉ុន្តែមកដល់សម័យនេះអាប្រព័ន្ធបច្ចេកវិទ្យាដូចទូរស័ព្ទអីហ្នឹងកាលណាឲ្យលេចធ្លាយអញ្ចឹងវាធ្វើឲ្យមនុស្សលែងគ្នាមកសម្បីតែបច្ចេកវិទ្យារឿងអីដែលសំខាន់តិចលែងហ៊ានបច្ចេកតាមទូរស័ព្ទហើយនាំវាទៅបច្ចេកគ្នានៅតាមតុកាហ្វេអីវិញអញ្ចឹងទៅអញ្ចឹងវាសិតតែបង្កឲ្យមានការព្រួយបារម្ភសម្រាប់សង្គមតែយើងមិនដឹងថាតើរដ្ឋាភិបាលគាត់យល់ពីស្ថានភាពហ្នឹងដែរឬអត់សារដែលលេចធ្លាយទំនាក់ទំនងគ្នានោះគឺនៅក្នុងចន្លោះខែកុម្ភៈនិងខែកញ្ញាឆ្នាំ2016ជាសារផ្ញើតាម SMS ដែលឃើញមានតែម្ខាងពលគឺពីអ្នកដែលសរសេរទៅកាត់លោកហ៊ុនម៉ាណែតដោយមិនឃើញលោកហ៊ុនម៉ាណែតឆ្លើយតបវិញទេទោះជាយ៉ាងណាបើការទម្លាយសារសម្ងាត់បែបនេះអាចជួយឲ្យសាធារណជនដឹងពីទង្វើបិទបាំងលាក់លៀមរបស់មេដឹកនាំឬមន្ត្រីរាជការក៏ដោយក៏អ្នកច្បាប់ចាត់ទុកថាការលួចថតការសន្ទនាឯកជនរបស់គេយកមកផ្សព្វផ្សាយគឺជាការរំលោភច្បាប់ជាតិនិងអន្តរជាតិព្រមទាំងបំពានលើសិទ្ធិឯកជនដែលរដ្ឋមានទួនាទីការពារនិងទទួលខុសត្រូវបាទខ្ញុំយេសុជាមេតាអាស៊ីសេរីរាយការណ៍ពីរាជធានីភ្នំពេញ